ថ្ងៃនេះដល់ផ្សារអាស៊ីឃើញគេលក់កំពិសក៏ខំតែឃើញកំពិសនឹងផ្លាមណានឹកឃើញដល់អាហារសំរាន់មួយមុខនេះជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមានអាហារសំរាន់ថ្មីមួយមុខទៀតឲ្យចង់មកចែករំលែកគឺវិធីចៀនកំពិសឲ្យស្រួយឆ្ងាញ់សម្រាប់រូបមន្តនេះដែរកំពិសចៀនរបស់យើងគឺស្រួយល្អតែម្ដងហើយរសជាតិក៏ឆ្ងាញ់ផងដែរចង់ដឹងគ្រឿងផ្សំរបស់នឹងខ្ញុំមានអ្វីខ្លះសូមមទស្សនាវីដេអូនេះទាំងអស់គ្នា មុនចូលដល់វិធីធ្វើនេះខ្ញុំសូមសនំពរឲ្យបងប្អូនថ្មីថ្មីជួយ like page follow page និងជួយ share ចែករំលែកឲ្យនេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលពីគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគ្រឿងផ្សំរបស់នេះខ្ញុំសម្រាប់ធ្វើកំពិសជៀនមានដូចជាកំពិសចំនួន250 g ស្មើនឹង2ខាំកន្លះបក ꙋ របស់នេះខ្ញុំគឺបកធូកោទេបងប្អូនអញ្ចឹងពណ៌ស្អាតស្កស្អាតទេ ហើយនឹងខ្ញុំមានជាមួយនឹងម្សៅអង្កកស្ាយចំនួន110ក្រាមស្មើនឹង1ខាំហើយយើងថែមចិត្តរសភាពបាយទៅបើមិនជិបងប្អូនអត់មានសម្រាប់ខ្លឹងទេបងប្អូនអាចវាជាមួយនឹងសភាពបាយហើយនឹងខ្ញុំមានបន្ថែមជាមួយនឹងម្សៅបំពង45ក្រាមនឹងខ្ញុំប្រើមកនេះសម្រាប់45ក្រាមយើងអាចវាជាមួយនឹង3សភាពបាយបានស្កស្ងនឹងខ្ញុំប្រើក لاص សភាពបាយ អំបិលនឹងខ្ញុំប្រើចំនួន1ស푼ភាកាហ្វេតែយើងវល់វារៀងគះកុំវល់វាខ្ពងសម្រាប់អំបិលបន្ទាប់មកទៀតនឹងខ្ញុំបន្ថែមជាមួយនឹងម្សៅសុខជិតមកសុភាយហើយពងមាននឹងខ្ញុំប្រើចំនួន1គ្រាប់សម្រាប់ទឹកវិញនឹងខ្ញុំអាចបានវល់ទេនឹងខ្ញុំប្រើមួយចានប៉ុណ្ណឹងចាមួយចាននោះប្រហែលជាប៉ិនចានចករាងធំជាងចានចកបន្តិចតែនឹងខ្ញុំនឹងប្រាប់បងប្អូនថាយើងលាយយកមកប៉ុណ្ណាល្មមណាចា មុនដំបូងយើងដាក់ពង្មានចូលទៅក្នុងចានរបស់យើងសិនទៅដើម្បីវាយពង្មានរបស់យើងនឹងឲ្យបានបែកល្អក្រោយពីយើងវាយពង្មានបានបែកល្អរួចរាល់ហើយនឹងខ្ញុំចាក់គ្រឿងផ្សំចូលតែម្ដងចាចាក់ជាមួយនឹងម្សៅសុបស្កឲ្យនឹងអំបិលហើយយើងកោបញ្ចូលគ្នាឲ្យសពល្អទៅក្រោយពីកោគ្រឿងផ្សំបញ្ចូលគ្នាបានសពល្អហើយនឹងខ្ញុំយកម្សៅពីរមុខនឹងកោបញ្ចូលគ្នាហើយចាក់ចូលទៅទឹកពង្មានរបស់យើងតែម្ដង ប automático យើងកោទឹកពងមានជាមួយនឹងម្សៅនឹងឲ្យបានសប់ល្អក្រោយពីយើងកោបានសប់ល្អរួចរាល់ហើយយើងខ្ញុំចាក់ជាមួយនឹងទឹកជ োন ហើយសម្រាប់ទឹកបងប្អូនអាចចាក់ម្ដងបន្តិចម្ដងបន្តិចក៏បានដែរយើងត្រូវលាយវាមកល្មមសម្រាប់ម្សៅនេះដែរគឺយើងអាចធ្វើការលាយខាប់ទេបើមិនជិះយើងលាយខាប់นมរបស់យើងពេលដែលចាក់ទៅគឺចាញ់ក្រាស់មែនតើអត់ស្រួយឆ្ងាញ់ទេវារៀងតន់ ចឹងយើងត្រូវលាយម្សៅហ្នឹងឲ្យរៀងរាវល្មមចាມັນរាវខ្លាំងពេកទេចាំនឹងខ្ញុំបង្ហាញហើយនឹងខ្ញុំឌូសបង្ហាញបងប្អូនមើលថាយើងលាយប៉ុណ្ណាចាបន្ទាប់មកទៀតនឹងខ្ញុំចាក់កម្ពឺចូលតាមម្ដងយើងចាក់កម្ពឺចូលទៅក្នុងម្សៅរបស់យើងឲ្យអស់ទៅបន្ទាប់មកយើងកោកម្ពឺយើងជាមួយនឹងម្សៅហ្នឹងឲ្យបានសប់ល្អ នេះម្សៅរបស់នាងខ្ញុំគឺបានលាយរួចរាល់ហើយគឺយើងលាយយកមកប៉ុណ្្នឹងពេលដែលយើងឈានទៅគឺស្រួយឆ្ងាញ់តែម្ដងសម្រាប់បងប្អូនដែលគាត់លាយជ្រលពេលដែលគាត់លាយទៅរៀងរាវជ្រលយើងអាចបន្ថែមជាមួយនឹងម្សៅបន្តិចបន្តិចបានណាចាតែបើសិនជាយើងលាយខាប់ យើងក៏អាចបន្ថែមទឹកបន្តិចបានដើម្បីពេលដែលជៀនទៅគឺធ្វើឲ្យកពុះរបស់យើងនឹងស្រួយល្អហើយក្នុងការជៀនកពុះនឹងដើម្បីឲ្យស្រួយល្អក៏មានតិចនិកនៃការជៀនរបស់វាដែរអញ្ចឹងបងប្អូនទៅទស្សនាដល់ចប់ណាឥឡូវនេះខ្ញុំចាក់ប្រេងចូលទៅខ្ទះរបស់យើងហើយយើងចាក់ហៀងជ្រលំទៅ ពេលប្រើងរបស់យើងកដៅហើយនាងខ្ញុំដួសកម្ពឹសដាក់ចោតែម្ដងសម្រាប់ការដួសកម្ពឹសនេះដែរពេលដែលយើងដួសកម្ពឹសដាក់ចោទៅប្រេងរបស់យើងយើងត្រូវយកវេកហ្នឹងគៀសគៀសវាឲ្យបានធំឲ្យបានស្ដាងតែយើងដួសបង្គាដាក់ ចូលនៅក្នុងខ្លាញ់របស់យើងហើយយើងអត់គិះវាគឺបង្គានឹងឡើងដុំហើយគឺវាក្រាស់អត់ស្រួយឆ្ងាញ់ទេអញ្ចឹងយើងត្រូវទៅវាវាវាអញ្ចឹងណាដើម្បីឲ្យបង្គារបស់យើងស្ដាងល្អអញ្ចឹងបងប្អូនវាវាបន្តិចៗតាមនឹងខ្ញុំបង្ហាញអញ្ចឹងទៅចា៎ហើយបើសិនជាបងប្អូនចង់បានជាមួយនឹងបង្គាច្រើនយើងត្រូវតែចាប់បង្គានឹងពេលដែលយើងពងជៀនអញ្ចឹងចា៎យើងត្រូវចាប់បង្គាមួយមួយនឹងមកដាក់ពីលើ นมរបស់យើងទៀតដើម្បីឲ្យបងគីរបស់យើងហ្នឹងកាន់តែច្ប란ពេលដែលយើងដូសគឺបគីអត់សូវបានច្ប란ពេលយើងចង់ឲ្យបគីផុសមកចេញស្អាតគឺយើងដូសបគីដាក់មួយៗទៀតពីលើហ្នឹងណាដើម្បីឲ្យកពឹសជាលរបស់យើងឃើញកពឹសច្ប란ហើយកពឹសរបស់យើងហ្នឹងផុសស្អាតផងដែរ អញ្ចឹងពេលដែលបងប្អូនដាក់បង្គាពីលើសាច់นมហ្នឹងពេលដែលយើងចាក់ភ្លាមគឺយើងដាក់ទៅទៅវាជាប់បើសិនជាយើងຕົកឲ្យนมនឹងឆ្អិនហើយបានយើងដាក់បង្គាចូលទៅគឺវាអត់សូវជាប់ល្អទេចាអញ្ចឹងពេលដែលយើងចាក់ហើយយើងឌុបបង្គាដាក់តែម្ដងអញ្ចឹងយើងខ្ញុំដាក់បង្គាពីលើពីលើបន្តិចទៀតអញ្ចឹងទៅដើម្បីឲ្យឃើញបង្គាច្រើនហើយយើងបំពងកពឹសជារបស់យើងនឹងរហូតដល់ឆ្អិនទៅគឺរួចរាល់ជាការស្អាតហើយសម្រាប់កពឹសជានេះដែរគឺថាងាយងាយមែនតែនហើយក៏មានរសជាតិឆ្ងាញ់ផងដែរ បន្តមកបងប្អូនបំពងកំពឹសរបស់យើងរហូតដល់ឆ្អិនទៅគឺរួចរាល់ជាការស្រេចហើយយើងបំពងវាឱ្យហាងក៏ហមបន្តិចទៅគឺឆ្អិនហើយ លើកម្ពុជារបស់នាងខ្ញុំគឺបានឆ្អិនរួយរលហើយគឺថាតំណងមែនតែនហើយស្រួយឆ្ងាញ់តែម្ដងអញ្ចឹងបងប្អូនកុំភ្លេចសានលបងធ្វើញ៉ាំទាំងអស់គ្នាណានាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដាមរហូតដល់ចប់បើសិនជាជោះចិត្តនៅវីដេអូមួយនេះសូមជួយ like page follow page និងជួយ share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផង ដើម្បីទៅបន្តវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនិងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ